បាទខ្ញុំបាទសូមលំអរកាយគោរពនិងជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ដែលនិយមចូលចិត្តតាមដានទស្សនាព័ត៌មាននៅតាមបណ្ដាញ YouTube ទាំងអស់គ្នាបាទកុំឲ្យខាតពេលយូរសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនានៅព័ត៌មានមួយជាមួយនឹងខ្ញុំបាទបាទពេជ្រថៃច្រៀងខុសស្ទើរពេញមួយបាត់ក៏រងការរិះគន់ខ្លាំងស្រាប់តែចនច័ន្ទលក្ខណាបោះសំដីវិញថាចុចបាទចង់ដឹងព័ត៌មានពិស្ដាយ៉ាងណាសូមអញ្ជើញពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាព័ត៌មានបន្តជាមួយនឹងខ្ញុំបាទបាទនៅថ្ងៃនេះមានព័ត៌មានមួយចំនួនបានចេញផ្សាយអំពីអតីតម្ចាស់ពាន The Boy Kid Cambodia រដូវកាលទី1គឺកុមារាពេជ្រថៃបន្ទាប់ពីប្អូនប្រុសបានផ្លត់ស្នៀតផ្លេចប៉ារ៉ូចម្រៀងស្ទើរតែមួយបាត់នៅពេលឡើងច្រៀងក្នុងការប្រគំតន្ត្រីដ៏ធំមួយកាលពីពេលថ្មីៗនេះជាហេតុធ្វើឲ្យមានមតិចេញមករិះគន់ជាច្រើនគួរឲ្យកត់សម្គាល់បាទចង់ដឹងថាមតិរិះគន់នោះយ៉ាងណាសូមពុកម៉ែបងប្អូនទាំងអស់មកតាមដានទស្សនាបន្តបាទបាទនេះគឺជាមតិរិះគន់របស់ម្ចាស់ account Facebook មួយឈ្មោះម៉ៃសុគន្ធបាទសូមទស្សនាទាំងអស់គ្នាបាទថ្មីឡើងចេះសមមកហើយអ្នកគ្រប់ត្របកាប់មុខទាំងឡាយអើយ The Void Kid ម្ចាស់ប៉ោតរដូវកាលទី1ពេជ្រក្រិនជឿនៅថាកូននឹងក្រិនទេសំលេងក៏មនុស្សក្រិនរូបរាងក៏មនុស្សក្រិនស្ដាយក្មេងសំលេងល្អល្អណាស់ដែលមិនបានលើកពៀនពិតឈប់ឈប់អ្នកណាខ្លះដែលបោកទូរទស្សន៍ iPad ចោលខ្លះពេលពេជ្រថៃលើកពៀនចេញមុខមកភ្លាមមួយទៀតសាកស្ដាប់សិនទៅពេជ្រក្រិនច្រៀងលើឆាកឲ្យដល់ចប់ណាចាំកាត់ក្ដីណាហ្វេនហ្វេនកាប់មុខទាំងឡាយអើយស្ដាប់ឲ្យចប់គង់ផ្ទុះត្រជាសន្លប់ទេម្ចាស់ពៀន The Void Kid ខ្មែរបាទនេះគឺជាមតិរិះគន់មួយរបស់ម្ចាស់ account Facebook ឈ្មោះម៉ៃសុគន្ធបាទទស្សនាបន្តបាទទោះបីជាយ៉ាងណាក្រោយឃើញរឿងរ៉ាវបែបនេះកាត់ឡើងលើតារាចម្រៀងវ័យក្មេងគឺកុមារាពេជ្រថៃស្រាប់តែប្រធានសមាគមសិល្បៈខ្មែរអ្នកនាងចនច័ន្ទលក្ខណាបានចេញមកប្រតិកម្មតបវិញដោយបង្ហោះសារបែបនេះថាក្មេងក៏រិះគន់ដែរមិនលើកលែងគ្នាសោះម្ដេចតែហៅថាក្មេងម្ដេចតែហៅថាមនុស្សធំមនុស្សធំនៅលេចមុខលេចក្រោយទំរាំគ្នាក្មេងទៀតបើមនុស្សធំប្រកាន់ក្មេងគឺចប់លែងនិយាយហើយបាទនេះគឺជាការប្រតិកម្មរបស់អ្នកនាងចនច័ន្ទលក្ខណាចំពោះមតិរបស់ទីគុណបងពេជ្រថៃខាងលើបាទសូមទស្សនាបន្តគូបញ្ជាក់ថាកុមារាពេជ្រថៃបានលើកយកបទចម្រៀងមួយបទរបស់តារាចម្រៀងលោកព្រាបសវត្តមានចំណងជើងថារដឿនមានស្នេហ៍ប៉ុន្តែគូឲ្យស្ដាយណាស់មិនដឹងមកពីអ្វីទេស្រាប់តែប្អូនមិនអាចបកស្រាយបានល្អសោះរហូតស្ទើរតែមួយបាត់ពេញតែម្ដងបាទឃើញថាប្អូនគាត់ផ្លេចបារោបាទស្ទើរតែមួយបាត់បាទ
ារូបរបស់នាងចនច័ន្ទបាទតាមនោះចាស់នៅតែភ្លេចកូនក្មេងកំពុងតែភ្លេចបាទនេះបងប្អូនពេជ្រថៃបាទនេះបាទជាអាចផ្លត់ស្នៀតមកពីយ៉ាងម៉េចមិនដឹងទេច្រៀងគាត់ចាំប្រោបានគាត់ឡើងច្រៀងបាទហើយនេះគឺជា Facebook របស់អ្នកនាងចនច័ន្ទដែលបានសរសេរតបទៅនឹងការរិះគន់របស់ Facebook នោះបាទក្មេងក៏រិះគន់ដែរមិនលើកលែងសោះមិនលើកលែងគ្នាសោះមិនមិនដាច់ហៅថាក្មេងដែលហៅថាមនុស្សធំមនុស្សធំនៅភ្លេចមុខភ្លេចក្រោយទំរាំគ្នាក្មេងទៀតបើមនុស្សធំប្រកាន់ក្មេងគឺចាប់លែងនិយាយបាទបាទហើយខ្ញុំបាទក៏សូមបញ្ចប់ព័ត៌មាននេះតែត្រឹមប៉ុណ្ណេះបាទហើយជាចុងក្រោយខ្ញុំបាទសូមខន្តីអភ័យទោសរាល់កំហុសខុសឆ្គងរបស់ខ្ញុំដោយអចេតនាពីសំណាក់ពុកម៉ែបងប្អូនទាំងអស់ដែលបានចូលមកទស្សនានៅវីដេអូខ្ញុំបាទបាទហើយជាចុងក្រោយកុំភ្លេចជួយចុច Subscribe Channel ខ្ញុំបាទម្នាក់មួយផងបាទដើម្បីទទួលបានព័ត៌មានថ្មីថ្មីប្រចាំថ្ងៃបាទសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយៗទៀតបាទ